វីដេអូមួយនេះគឺយើងនឹងរៀនតាក់ទងទៅនឹងអត្ថបទដែលមាន3ចំណុច1គឺក្បាលរឿង2គឺកថាខណ្ឌ3គឺការចោទបន្ទាត់ដំបូងយើងនិយាយពីក្បាលរឿងសិនធម្មតានៅក្នុងអត្ថបទមួយជាទូទៅឥឡូវយើងនិយាយថាសភើមួយក្បាលនេះទៅចាប់ផ្ដើមអានដំបូងចូលសាច់រឿងគឺវាមានឯចំណងជើងវាមានមួយធំវាមានពីរធំហើយក្នុងមួយធំហ្នឹងជាការវាអាចមាន 1.1 វាអាចមាន 1.2 ហើយក្នុងហ្នឹងវាអាចមាន 1.1.1 ហើយនៅក្នុងហ្នឹងទៀតជួនកាលវាអាចមានកវាអាចមានខវាអាចមានកឲ្យតាមហ្នឹងអាទាំងអស់ហ្នឹងឯងគឺជាក្បាលរឿងហើយសារប្រមាណអត្ថបទរីរីរតីទាំងអស់នេះគឺសុទ្ធតែជាកថាខណ្ឌឥឡូវយើងនិយាយពីក្បាលរឿងក្បាលរឿងនៅក្នុង HTML គឺគេចែកជា6តង់ដូចជាយើងបានឃើញនៅក្នុងរូបនេះអញ្ចឹងអាលើគេនេះចំណងជើងហ្នឹងវាធំជាងគេអាហ្នឹងគឺជាក្បាលរឿងដែលធំជាងគេបន្តមកទៀតគឺជាអាមួយធំអាពីរធំអីទាំងអស់ហ្នឹងឯងអាទាំងអស់ហ្នឹងវាជាក្បាលរឿងដែរក៏ប៉ុន្តែវាតូចជាងចំណងជើងហើយបន្តពីអាមួយធំអាពីរធំនេះមរណៈទៀតគឺអា 1.1 ឯនេះហើយបន្តពីអា 1.1 នេះគឺអា 1.1.1 ហើយក្នុងនឹងទៀតតូចជាងនឹងទៀតគឺវាមានកមានខមានកឯហ្នឹងអញ្ចឹងហើយនៅក្នុង HTML ឲ្យតែក្បាលរឿងគឺគេហុំវាដោយ tag មួយនេះដែល tag នេះវាមាន h ពីមុខដែល h នេះពាក្យពេញរបស់វាគឺ heading មានន័យតែក្បាលរឿងហ្នឹងឯងហើយវាមានលេខដែលវាមានចាប់ពីលេខ1ដល់លេខ6គឺវាមានលក្ខណៈបែបនេះហើយ tag នេះវាមានបើកមានបិទជាធម្មតាហើយ1ដល់6នេះគឺវាបង្ហាញថាអា1នេះគឺអាធំជាងគេជាទូទៅគឺវាតំណាងឲ្យចំណងជើងហ្នឹងឯងហើយអា h 2នេះគឺវាតូចជាង h 1ជាទូទៅគឺវាអា1ធំ2ធំ3ធំហ្នឹងឯងបន្តមកទៀតអា h 3នេះគឺវាមាន 1.1ក៏ 2.1 ឯតាមនឹងទៅហើយវាធ្លាក់ម្ដងម្នាក់ធ្លាក់ម្ដងម្នាក់រហូតអញ្ចឹងហើយដើម្បីយកវាទៅប្រើប្រាស់វាអត់អីជាសំញាំទេឥឡូវឧទាហរណ៍ថានៅក្នុងគេហទំព័រមួយដែលខ្ញុំចង់សេហ្នឹងដំបូងខ្ញុំចង់សេចំណងជើងថារៀនសរសេរកូដគេហទំព័រចម្លើយដូចចេញមកគឺដូចជាអត្ថបទធម្មតាអញ្ចឹងដើម្បីធ្វើឲ្យវាមានត្រង់ទ្រាយជាក្បាលរឿងគឺយើងត្រូវហុំវាដោយអាណាមួយក៏បានដែរក្នុងចំណោម6នេះឥឡូវនេះពាក្យនេះវាជាចំណងជើងដូច្នេះខ្ញុំត្រូវហុំវាដោយ H1 tag នេះឥឡូវខ្ញុំចាប់ផ្ដើមសរសេរ H1 tag នៅខាងមុខនេះហើយខ្ញុំបិទនៅខាងក្រោយនេះសរសេរតែប៉ុណ្្នឹងទៅចម្លើយរបស់យើងគឺចេញហើយគឺចេញពាក្យដដែលហ្នឹងក៏ប៉ុន្តែវាមានលក្ខណៈក្រាស់ដិតជាងមុនហើយឧទាហរណ៍ថាខ្ញុំសរសេរតទៀតខ្ញុំសរសេរពាក្យថាក្បាលរឿងទី2ហើយក្បាលរឿងទី2ហើយខ្ញុំចម្លងវាខ្ញុំដាក់ក្បាលរឿងទី3ក្បាលរឿងទី4ទី5ទី6ហើយក្បាលរឿងទី2នេះខ្ញុំហុំវាដោយ H2 tag ក្បាលរឿងទី3នេះខ្ញុំហុំវាដោយ H3 tag H4 tag H5 tag H6 tagតរៀងយ៉ាងទៅចម្លើយដែលចេញមកគឺបែបនេះគឺយើងឃើញថាអាពាក្យដែលថារៀនសរសេរកូដស្អីហ្នឹងដែលវាត្រូវបានហុំដោយ H1 tag នេះគឺឃើញថាវាធំជាងគេជាធម្មតាវាអញ្ចឹងឯងធម្មតាចំណងជើងវាធំជាងគេបន្ទាប់ពីចំណងជើងហើយអាមួយធំហ្នឹងវាធំដែរក៏ប៉ុន្តែវាតូចជាងចំណងជើងហើយអា 1.1 នេះវាធំដែរក៏ប៉ុន្តែវាតូចជាងអាមួយធំហើយអា 1.1.1 វាតូចតាមហ្នឹងរហូតទៅអាក្នុងនេះក៏ដូចគ្នាដែរអា H កាន់តែច្រើនវាកាន់តែតូចដូចក្នុងនេះអញ្ចឹងអាក្បាលរឿងទី2វា H2 វាតូចជាងអា H1 ហើយអា H3 វាតូចជាងអា H2 វាតូចទៅតូចទៅតាមហ្នឹងទៅហើយអ្វីដែលយើងកាត់សម្គាល់មួយទៀតគឺយើងឃើញថានៅក្នុងកូដនេះយើងបានសរសេរវាមិនចោះមិនតាត់ទេក៏ប៉ុន្តែឲ្យតែយើងហុំព័ទ្ធវាដោយ tag នៃក្បាលរឿងគឺ H ប្រមាណហ្នឹង H1 H2 H3 H4 H5 H6 ហ្នឹងគឺវានឹងចោះមិនតាត់ដោយស្វ័យប្រវត្តិអាហ្នឹងវាអត់អីប្រាកដយល់ទេធម្មតាយើងមិនដែលសរសេរកថាខណ្ឌឯណាណៃតពីក្បាលរឿងទេយើងតែងតែសរសេរក្បាលរឿងឲ្យចោះមិនតាត់បានយើងចាប់ផ្ដើមសរសេរកថាខណ្ឌស្អីណាណៃហ្នឹងទៅតើតើតំណងក្បាលរឿងគឺមានតែប៉ុណ្្នឹងឯងអ្វីដែលយើងត្រូវរៀនបន្តមកទៀតគឺកថាខណ្ឌបញ្ញមិញឲ្យតែអត្ថបទដែលជាប្រភេទក្បាលរឿងគឺយើងហុំវាដោយ H1 H2 H3 H4 H5 H6 ឥឡូវឲ្យតែអត្ថបទដែលជាកថាខណ្ឌគឺយើងត្រូវហុំវាដោយ P tag នេះដែល P នេះពាក្យពេញរបស់វាគឺ paragraph មានន័យថាកថាខណ្ឌហ្នឹងឯងហើយ P tag នេះមានបើមានបិទជាធម្មតាឥឡូវក្នុងកូដខ្ញុំវាយពាក្យថាកថាខណ្ឌឥឡូវខ្ញុំវាយតែប៉ុណ្ណេះខ្ញុំអត់ទាន់ចាប់ផ្ដើមហុំវាដោយ P tag ទេខ្ញុំឃើញថាចម្លើយរបស់វាគឺបែបនេះឥឡូវខ្ញុំចូលម្ដងទៀតខ្ញុំហុំវាដោយ P tag
ហើយយើងឃើញថាចម្លើយរបស់វាក៏មិនខុសគ្នាអីដែរហើយបើសិនជាហុំមិនហុំវាមិនខុសគ្នាផងតើយើងចាំបាច់ហុំត្រូវអីអាការហុំហ្នឹងអ្នកទាំងអស់គ្នាមិនតាន់បាច់ដឹងស៊ីជម្រៅទេគ្រាន់ថាវានឹងមានភាពងាយស្រួលដល់អ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នារៀនភាសា CSS ហើយឥឡូវយើងបានរៀនពីក្បាលរឿងក៏ហើយដែរកថាខណ្ឌក៏ហើយដែរមួយចុងក្រោយគឺតកតូនទៅនឹងការចុះបន្ទាត់ឥឡូវខ្ញុំមានអត្ថបទមកវិញឆ្ងាយនេះខ្ញុំសរសេរវានៅក្នុង P tag ចម្លើយដែលចេញមកគឺឃើញថាអត្ថបទរបស់យើងចុះបន្ទាត់នៅពេលដែលវាទាល់គឺទាល់អាចហៀងហ្នឹងឯងឥឡូវខ្ញុំចុចអាមួយនេះដើម្បីបង្រួមយើងឃើញថាអសរទាំងអស់ហ្នឹងគឺវាចុះបន្ទាត់ទៅតាមទំហំនៃកម្មវិធីរបស់យើងហ្នឹងក៏ប៉ុន្តែនៅពេលខ្លះអត្ថបទរបស់យើងគឺយើងត្រូវការឲ្យវាចុះបន្ទាត់នៅកន្លែងណាមួយដែលយើងត្រូវការឧទាហរណ៍ថាកន្លែងខណ្ឌនេះមួយចុះខ្ញុំចង់ឲ្យវាចុះបន្ទាត់ដើម្បីឲ្យវាចុះបន្ទាត់នៅកន្លែងនេះងាយស្រួលទេគឺយើងគ្រាន់តែវាយ BR tag នៅកន្លែងហ្នឹងទៅវានឹងចុះបន្ទាត់ហើយ BR នេះពាក្យរបស់វាគឺ break break នេះបកតាមវចនានុក្រមគឺមានន័យថាកាច់បំបាក់អីទេក៏ប៉ុន្តែតកតងទៅនឹងអត្ថបទវាមានន័យថាចុះបន្ទាត់ហ្នឹងឯងហើយយើងគ្រាន់តែវាយប៉ុណ្្នឹងទៅទោះបីជានៅក្នុងកូដរបស់យើងយើងមិនចុះបន្ទាត់ក៏ដោយឲ្យទៅវាឃើញ BR tag ហ្នឹងវានឹងចុះបន្ទាត់ហើយឥឡូវខ្ញុំបានវាយ BR tag ចូលហើយចម្លើយដែលចេញមកគឺឃើញថាវាចុះបន្ទាត់នៅកន្លែងដែលយើងកំណត់ BR tag ហ្នឹងតកតងទៅនឹងមេរៀន HTML ដែលនិយាយអំពីអត្ថបទគឺមានតែប៉ុណ្្នឹង